ចំណែកឯសាលាកីឡាថ្នាក់ RSISA រៀបចំព្រឹត្តិការណ៍បាល់ទាត់អុយ14និងអុយ17 សាលាកីឡាថ្នាក់ The Rising Star International Sport Academy ក្រុមការសហការជាមួយស្ថាប័ន Sparta Tandem Asian បានរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាបាល់ទាត់មួយដែលមានឈ្មោះថា Sparta RSISA Talent Cup 2015 កាលពីសប្តាហ៍កន្លងទៅនៅទីលាន Agira Sport Club រាជធានីភ្នំពេញ ព្រឹត្តិការណ៍នេះមានការចូលរួមពីក្រុមអ្នកលេងបាល់វ័យក្មេងអាយុក្រុម 14 ឆ្នាំនិង 17 ឆ្នាំចំនួន13ក្រុមក្រុមទាំងនោះរួមមានដូចជាក្រុមម្ចាស់ផ្ទះ RSISA ក្រុមពីកាស៊ូ ក្រុមមដឺន International School ក្រុម CIA versus International School ក្រុម GFA Surya ក្រុមមេគង International School ក្រុម Children of Asia Organization ក្រុម Civil Aviation FC និងក្រុម Zamen International School ជាដើម លោក Ken Gaddafi នាយកទទួលបន្ទុករៀបចំព្រឹត្តិការណ៍និងជាស្ថាបនិកក្រុម RSISA ថ្លែងថាព្រឹត្តិការណ៍ប្រកួតនេះគឺជាការរួមចំណែកនិងផ្តល់ឱកាសដល់យុវជននៅក្នុងការបង្ហាញសមត្ថភាពរបស់ខ្លួន លោកបន្តថា RSISA កំពុងស្វែងរកកិច្ចសហការជាដៃគូជាមួយក្លឹបនៅបរទេសដូចជាក្លឹប Sparta Rotterdam របស់ហូឡង់ជាដើមដែលនេះយើងចង់បង្ហាញឲ្យឃើញថាកម្ពុជាមានយុវជនដែលមានសមត្ថភាពនិងមានឱកាសទទួលបានជោគជ័យនាពេលអនាគត សូមបញ្ជាក់ថាម្ចាស់ជើងឯកលើប្រភេទអុយ14បានទៅលើក្រុម RSISA ជើងឯករងបានទៅលើក្រុម GFA សូរិយាខណៈក្រុមចំណាត់ថ្នាក់លេខ3បានទៅលើក្រុមមដឺនអ៊ីនធឺណេសិនណលស្គូលរីឯជើងលេខ2លើប្រភេទយុវជនក្រុមអាយុ15ឆ្នាំក្រុមម្ចាស់ជើងឯកបានទៅលើក្រុម SSCA ជើងឯករងក្រុម RSISA និងចំណាត់ថ្នាក់លេខ3បានទៅលើក្រុមមដឺនអ៊ីនធឺណេសិនណលស្គូលព័ត៌មានកីឡាដែលខ្ញុំបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកដើម្បីសុខភាពនិងជីវិតភ្ល